សិនមកខ្ញុំក្លាយជាសិស្សវិទ្យាល័យម្ដងទៀតនេះគឺជារឿង3យ៉ាងដែលខ្ញុំនឹងធ្វើទីមួយហ្នឹងគឺការរៀនខ្លួនឯងច្រើនជាជាងការរៀនគួរអញ្ចឹងបើសិនជាមានឱកាសខ្ញុំនឹងរៀនខ្លួនឯងឲ្យបានច្រើនព្រោះតាមជាក់ស្ដែងក្រៅពីការរៀនរត់មកវេនហើយគឺខ្ញុំរៀនគួរមកវេនទៀតហើយពេលខ្លះក៏ខ្ញុំអាចឈានទៅដល់ការយកម៉ោងបាយរបស់ខ្ញុំហ្នឹងគឺម៉ោងមិន10ដល់ម៉ោង1ហើយនឹងការរៀនពេលល្ងាចពីម៉ោង5ដល់ម៉ោង7ហ្នឹងគឺយកមករៀនខ្លួនឯងប៉ុន្តែខ្ញុំអត់ស្ដាយក្រោយនៅក្នុងការរៀនហ្នឹងគ្រាន់តែថាបើសិនជាខ្ញុំពេលហ្នឹងខ្ញុំបានរៀនខ្លួនឯងច្រើនជាងហ្នឹងគឺខ្ញុំនឹងអាចអនុវត្តលំហាត់បានច្រើនហើយនឹងរៀនស្វែងយល់ដូចថាពេលដែលយើងឆ្ងល់លំហាត់ណាមួយយើងធ្វើនៅផ្ទះឬក៏យើងរៀនខ្លួនឯងអញ្ចឹងពេលដែលយើងឆ្ងល់ចំណុចណាយើងអឺកត់ត្រាចំណុចហ្នឹងទុកហើយទុកសួរលោកគ្រូអ្នកគ្រូអញ្ចឹងទៅពេលដែលយើងរៀនខ្លួនឯងយើងបង្កើតចម្ងល់ឲ្យបានច្រើនហើយយើងរៀនស្រាវជ្រាវនិងរៀនមើលសៀវភៅពុម្ពឲ្យបានច្រើនអញ្ចឹងពេលដែលយើងរៀនមានចម្ងល់ច្រើនយើងនៅទុកហើយយើងយកទៅសួរលោកគ្រូអ្នកគ្រូឬក៏ទៅសួរមិត្តភ័ក្តិអីចឹងទៅហើយទីពីរនោះគឺចំណាយពេលវេលានៅក្នុងការរៀនមុខវិជ្ជាដែលយើងខ្សោយអឺខ្ញុំជឿថាមុខវិជ្ជាមួយចំនួនដែលយើងខ្សោយអាចជាមុខវិជ្ជាដែលមិនមែនជាមុខវិជ្ជាគោលដៅរបស់យើងដូចជាយើងរៀនមុខវិជ្ជាអឺរៀនខាងផ្នែកសង្គមយើងអត់ត្រូវទៅ focus ទៅលើអាមុខវិជ្ជាដែលជាមុខវិជ្ជារបស់វិទ្យាសាស្ត្រអីចឹងឬក៏យើងជាសិស្សវិទ្យាសាស្ត្រយើងអត់សូវផ្ដោតទៅលើមុខវិជ្ជាសង្គមអីច្រើនចឹងទៅអញ្ចឹងបើសិនជាគោលបំណងអ្នកទាំងអស់គ្នាចង់បាននិទេសមួយដែលល្អគឺយើងត្រូវប្រឹងឲ្យស្មើដៃគ្នាហើយចំណុចទី3វិញគឺការរៀនស្វែងយល់ពីបច្ចេកវិទ្យាបន្ថែមក៏ដូចជាការប្រើប្រាស់នៅ laptop អីជាដើមការប្រើប្រាស់ laptop ហ្នឹងបែបម៉េចការ typing អីចឹងទៅនេះគឺជារឿងមួយដែលល្អសម្រាប់សិស្សទី12ដូចគ្នាឧទាហរណ៍គាត់ចាប់ទី12ទៅគាត់ចូលសាកលវិទ្យាល័យគឺការប្រើប្រាស់ laptop នេះគឺវាពិតជាមានសារៈសំខាន់ខ្លាំងមែនតើអញ្ចឹងបើសិនជាយើងមានឱកាសរៀនគឺយើងរៀនឲ្យហើយទៅយើងរៀនឲ្យដឹងចំណុចខ្លះខ្លះការសរសេរនៅក្នុង Word ឬក៏ការធ្វើ slide នៅក្នុង PowerPoint ឬក៏ Canva អីចឹងទៅពេលដែលយើងដឹងយើងអត់សូវមានបញ្ហានៅថ្ងៃមុខទេអញ្ចឹងយើងរៀនឲ្យហើយមុនក៏វាល្អដែរយើងឆ្លៀតណាដើម្បីបានវីដេអូបន្តទៀតអ្នកទាំងអស់គ្នាកុំភ្លេចជួយ follow ខ្ញុំម្នាក់មួយផងណា។